ตองคือช่วยจุดกำลังจุดตะแคงស្រួលហើយវាសំចៃពេលវេលាហើយខ្ញុំបាក់ចាំចេញទៅក្រៅហើយខ្ញុំអាចបន្តធ្វើការងារខ្ញុំបានទៀតអញ្ចឹងនៅពេលដែលរួចរាល់គេនឹងដឹកយកមកឲ្យដល់កន្លែងThank you.
នេះជាវីដេអូដែលខ្ញុំថតក្រោយពីខ្ញុំសម្អាតរួចអញ្ចឹងអ្នកនរគ្នាយល់ថាយ៉ាងម៉េចដែរស្អាតអត់ហើយបើសិនជាពេញចិត្តវីដេអូមួយនេះនឹងចង់ឲ្យខ្ញុំធ្វើវីដេអូផ្សេងទៀតសូមឲ្យអ្នកនរគ្នាជួយ Subscribe និង Like វីដេអូនេះផងអរគុណបាយបាយ